សាច់រឿងកំ pl ាយនៅក្នុងសប្តាហ៍នេះផ្ដល់ជូននូវភាពសប្បាយរីករាយជូនទៅដល់អ្នកគ្រប់មជ្ឈដ្ឋានទាំងអស់សូមអញ្ជើញទស្សនានូវសាច់រឿងមួយដែលមានចំណងជើងថាដាក់បានដាក់បានហ្មងរីករាយទស្សនាដូចទៅទៅបាទពីរអ្នកក្នុងវាំងហ្នឹងឲ្យទៅណាចុះចាំប្រាប់ព្រះអង្គរកបាន20អ្នកអីមកអឹងតួនាទីវាខុសគ្នាភីលៀងមិនខ្វះទេមកកណោហ្នឹងបងនៅតែក្នុងហ្នឹងកាលមានប្តីទេអោឈួតទេឯងតែមានប្តីព្រះអង្គម្ចាស់ចូលស្ដីមិនដឹងគេឲ្យយើងហ្នឹងមិនបាច់ទេលែងមានណាយកឲ្យចាស់ប៉ិននិយាយឲ្យយើងសំណាងណាបានធ្វើភីលៀងក្នុងវាំងណាមែនអត់បានធ្វើភីលៀងវាបានធ្វើហែសៃទេល្អងាប់ហីយើងក៏និយាយចឹងជិះនិយាយទៅនិយាយលេងលួងចិត្តខ្លួនឯងហ្នឹងកុំប្រាថ្នាខ្ពស់ពេកយើងប៉ិនប៉ុណ្ណឹងបានបានខ្ពស់ក៏វាល្អចង់អង្គុយតាមនិស័យប៉ុណ្ណឹងរតនៈមើលមុខឯងហើយឃើញឯងភីលៀងវាតាមញ៉ាញ់រងអញមើលមុខផងទេទៅ20ហ្នឹងដាច់ពីខ្ញុំទេក្នុងមួយថ្ងៃមួយថ្ងៃ20ដងទៅ30ដងឯងអត់លើក៏ឃើញលេខខ្ពើមមិនខ្ពើមថាកុំអោយលឺណាគេមិនលឺទេគេនៅឆ្ងាយតែលឺហ្នឹងងាត់ហើយឯងតើអលឺសោរត់ទៅណាតើអលឺសោចាំចង់ឡើងមកញ៉ៃឯងភ្លាមហ៎អេអាម៉ាត់ជាងមកដល់ហើយស្អីទេធំឋានណាអាម៉ាត់ជាងចាំបាច់ស្រែកធ្វើអីឯងធ្វើឆ្លើយឯងយ៉ាតបងរតនាអញមកដោះអោវាយពឹបឯងចប់មកឯងនេះគ្មានប្រមាណទេអាចៅរតនាហ្នឹងឯងថាម៉េចមិញវាយមួយស្មើអារតនារត់អីហ្នឹងឯងអើនេះគេបងអាម៉ាត់ជើងមកមែនអើយយើងស៊ីគ្នាមែនឈុតកំហំស៊ីទៅស៊ីអាហ្នឹងទៅអញស៊ីអាក្រោមអារគួតខ្មៅណោះឈុតខ្មៅពីរអ្នកណែហុចនៅនៅប៉ែតពីរអ្នកណែហុចណាកើតអីចាំហុចនិយាយថាបាទបងនិយាយដូចខានវាយអ្នកកំ pl ែងយូអត់ទេឥឡូវញីហើយខ្ញុំចូលខាងចម្រៀងមកបែបទៀតហើយគេអត់អ្នកកំ pl ែងចូលចម្រៀងហ្នឹងមករអវាយអាហ្នឹងបាទហ្នឹងអូយវាយមិនមិនវាយវិធីអីបងអើយវាស្លូតណាវាស្លូតណាអូមើលស្លូតចូលវាយជាតិអីមិនថាម៉េចមិនជាអារតនៈស្រុកខ្ញុំណោះនិយាយសោកញ៉ាំម៉ែមកអីក៏ប្រកាន់អីមែនមែនបងណាក់នេះណាមែនបងណាក់នេះទេស្មាត់ណាក់មានបងអញមួយណាក់មកកំណោអាណាស់ស្រុកខ្ញុំណោះអានោះវាតូចទេវាតូចទេតូចពូយកពូពូណប់ហ៎អាណាស់ថាវាអាយយយអានោះវាតូចទៅហើយបាទវាតូចទេប៉ុណ្ណឹងឯងប៉ុណ្ណឹងកូនក្មេងណាចង់ក៏ចង់សួរថាកូនក្មេងអាណាស់ហ្នឹងឯងអូយបាក់ប្រកាសអីអាណាស់នោះគ្មានដឹងស្អីទេលុយទ្រាំលែងបានលើអាណាស់អីយ៉ាបងពេលថាអាណាស់បងឯងទេអាណាស់នោះឈួតទេអអាណាស់បងឯងជានោះឯងឈួតចាអាផុតប្រកាសទេជាអីថាបងឯងមកអាជានេះនៅស្រុកភូមិអីនៅស្រុកភូមិអីនៅត្រែកកោត្រែកកោត្រែកកោឯនៅកំពង់ស្ពឹងស្រាំងមួយគាត់ហ្នឹងលេខទូរស័ព្ទមេភូមិនៅដែរទៅនៅដែរអត់កែប៉ារណាទេចាំមើលទៅដល់សួររកតាកូន14យាយ៉ាននោះទៅទៅទៅបង្ហាញទៅចាំអាលើអត់អីបងអាណាក់នោះអាណាក់នោះសន្តិជប់មិញណាគេដេញណែសួររកអ្នករហូតនេះឥឡូវពីរហ្នឹងអាណាខ្លាំងជាងអូនមកឯងតតដល់មិនដឹងថាមួយណោះខ្លាំងអើយចាត់ងប់លើបង្កអាណាក់ឥឡូវឡើងបាយស៊ូរួយដែរចង់ឡើងមកឡើងឲ្យគេបាញ់បាញ់ថាបងឯងអានោះអីចាំតិចចាំតិចអូន
អើនិយាយទៅចង់និយាយពីអ្នកហ្នឹងអ្នកណាមានកម្លាំងខ្លាំងជាងអញអូអើយូយដូចខ្លាំងបើគេមែនវ៉េខែពេកតែអដិញណែបងតាក់ស៊ីហ่าហាយធ្វើអីអត់មកទេថ្ងៃណាអត់មកទេបងបងបងទៅវិញកុំឲ្យអាចើមវាយតន់ឥឡូវចេះអធិស្ឋានណាចាលេខទូរស័ព្ទខ្ញុំអត់ដោអត់តន់ដោណាដដែលលេខបានលេខបានអីទេអើយខ្ញុំចាំឲ្យលេខបងឯងចោលទេហ្នឹងហ្នឹងឥឡូវចេះចើមបាទដល់យល់ថាចូលជំនៀងឯណាចូលជំនៀងហើយតបាច់តែខ្លាញ់ខ្លាញ់លើទៅហើយដោពណ៌សក់ទៀតចូលឆ្នាំហ្នឹងឯងថតស្ទូរីចូលឆ្នាំឯងថតស្ទូរីចូលឆ្នាំអឺហើយនឹងឮតានេះចូលឆ្នាំបាត់ផ្ទុះណាទុះដឹកដឹកទុះអីអានេះព្រមនេះឯងព្រមនេះដាក់ពណ៌នឹងដែរវិញអរេអត់ធ្វើដូចអាណានេះអាណាចឹងដែរតោះមកណក់ជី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 ហើយទៅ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 មកស្អីដល់ទៅយូយចូលមកអាយតាជីជីមកមួយទឹកគ្រប់ហ្នឹងគេជាអាណាឥឡូវមកយើងលេងអីមុនព្រះអង្គមកណែអាម៉ាត់ជើងលេងកន្លែងនេះកំឡុកកន្លែងភីលៀងឯងបងឯងអាម៉ាត់មកធ្វើអីលេងថើបគ្នាតយូយើងដែរមានអីលេងឯងមកលេងបើថើបតអឺកៅទេឯងឈួតចេះបើថាប៉ះប៉ះហើយមកសបាយសបាយសបាយគុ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 យអត់ទៅឈរឈរគុយគុយគុយលើមកមកភីមមកមកមកហើយលេងស្អីគេបើថើបវាមិនដែរណាលេងបើថើបអាជើងគ្នានេះជើងគ្នានេះគឺជើងគ្នានេះបើទៅដែរបានថើបអីហ៎សបាយណាស់នៅវាក់ដែលបើលេងបើថើបមកមកមកបាត់ពួនអីផ្សេងទៅមកអើលេងហ្នឹងទៅដែរបានទេមួយគេលេងគេសន្យាសិនសន្យាថើបវត្តជុំអត់ថើបវត្តជុំអាថើបវត្តជុំហ្នឹងថើបឈ្នះអាហ្នឹងថើបអាណាចាញ់អាហ្នឹងឲ្យគេថើបអូខេមកមួយពីរបីអេណាអញទៅដល់អញឈ្នះវិញអាណាឲ្យថើបឆ្កែមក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 មួយពីរបីអ្ហាអញអាអញចង់ដោកន្លែងខាងនេះវិញអើតាដោកន្លែងដោយដោអមស្រីតា1 2 3លឿនលឿនបើលឿនអត់ឈ្នះបើលឿនឈ្នះដៃក៏មិនបើលឿនអត់ឈ្នះបើលឿនអត់ឈ្នះបើលឿនបើលឿនមកអញហើយកាបាត់បានឈ្នះមកលឿនអត់លឿនបើលឿនឈ្នះអើយអញអើយងាប់ហើយអញមករឿងហ្នឹងអូយម៉ាអញអញឈប់លេងណាអត់ថើបអញហងបងសាក់បងសាក់អត់ថើបអញផងនេះអត់ថើបអញផងហ៎អីកើតស្អីថើបទាំងថើបដល់ភីមអញអូអញមិនទៅភ្លើថើបទេមីងឯងចាញ់ដើរបានក្មួយថើបអីអត់ថើបអញមកបងម្ចាស់ជាងមកហើយរៀបរឹកវើយរៀបរឹកបងម្ចាស់មកហើយតោះអញថើបអញហងបាច់ទេអូយទៅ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 សំក្រាំងស្វាយអង្គមព្រះអង្គម្ចាស់ណាកែមហាសីល្អហើយមាននំមាននាងមាននំមាននាងទៀតបងម្ចាស់លេងបើថើបអីទូលបង្គំសំក្រាំងស្វាយបង្គំព្រះអង្គស្លេកល្អហើយអាម៉ាត់អត់ប្រងមានអាយុយឺនយូរអើល្អហើយចាំមិញក៏ផ្លុកក៏ផ្លែងស្អីមិញដូចជាបានសោចសុបាយណាព្រះអង្គចូលមកលេងបើថើបលេងបើថើបបងមិនមើលលេងចូលអត់ថើបទូលព្រះបង្គំទេថើបតាភីមហោតអូអូមិនអីទេយកបាយចាញ់គេទេខ្ញុំម្ចាស់នេះចង់ពុលនឹងអាជើមហើយទ្រាំទៅទ្រាំទៅព្រះស្វាមីយ៉ាងម៉េចអក្យមហាសីអូនទីលៀងទាំងអស់គ្នានេះគេសប្បាយចិត្តនឹងរស់នៅជាមួយយើងណាស់មែនទេព្រះអង្គត្រឹមត្រូវបណ្ដាហេតុអ្វីប្រមាថថ្ងៃនេះអក្យមហាសីមុខមិនឲ្យក្រោយមិនមើលចំពោះបងអញ្ចឹងហ៎ហេតុអ្វីហេតុអ្វីខ្ញុំម្ចាស់ដូចជានៅក្នុងខ្លួនមិនដឹងជាយ៉ាងម៉េចទេវាដូចជាអបនិយាយទៅថាក្នុងប្រទេសខ្ញុំម្ចាស់វាដូចជាមិនសូវស្រួលណាព្រះអង្គមានអ្វីអ្វីគ្រប់ទាំងអស់បងគ្រប់ក្រុងនៅកោទាំងមូលអូនឯងមិនសប្បាយចិត្តទៀតព្រះអង្គជាងឲ្យខ្ញុំម្ចាស់ណែស្ដាប់បន្តិចទៅទៅខ្ញុំម្ចាស់សប្បាយចិត្តវិញខ្ញុំម្ចាស់អាចមហេស្រី
ច្រៀងទេច្រៀងគេបងនាំមកមហាសីអាស្រីនួនឡោកាក់មហាសីឈៀងព្រោះតាឈៀងចឹងទៅព្រះអង្គណាំងមិនអីទេណាចាំស្ងាត់បងច្រៀងឲ្យស្ដាប់តាមពុទ្ធសង្ឃគាត់គេច្រៀងខ្ញុំចាំចង់ស្ងាត់តែខ្ញុំចាស់ចង់លេងជាមួយបងប្អូនយើងទាំងអស់គ្នានេះអបអរម្ចាស់ដាក់មកឃ្លាតើឲ្យមហាសីអស់ចិត្តបាច់ទេឈឺពងកបងមកឈឺពងកច្រៀងបាត់ធូទៅព្រះអង្គហាច្រៀងបាត់អ៊ុតអ៊ុបបាត់អីគេអុយសីសីគេអូយ៉ាងម៉េចអាម៉ាត់ក្រាន់ជម្រាបសួរព្រះអង្គក្រាន់នោះអីជម្រាបសួរមិនខ្វែងគុំខ្វែងគុំព្រះអង្គមកដាក់ដាវសិនទៅស្ដាច់ស្ដាច់មិនស្ដាច់ធានានោះហាស្ដាច់គេអាម៉ាត់ក្រាន់និយាយឲ្យច្បាស់មើលស្ដាច់ស្ដាច់អីស្ដាច់អីគេចាំស្ដាច់ទៀតស្ដាច់អីទៅស្ដាច់អីស្ដាច់យាយឲ្យស្ដាច់ស្ដាច់ស្អីស្ដាច់យាយអើយស្ដាច់ក្រុមមៀក្រាបទូលអូក្រុមមៀមានកាអីវាមកសុំប្រឡងប្រាជ្ញាជាមួយព្រះអង្គអូបានតែក្តីថាក្រុងមានចង់ប្រឡងប្រាជ្ញាជាមួយរបស់យើងផងហើយព្រះសាគេចាំហីមិនក៏ហាយគេចុកខ្ញុំខ្លាចយ៉ាងណាយើងស្ដាច់គ្រប់គ្រងអាណាចក្រទាំងមូលហេតុអីចាញ់អាយៈតែប៉ុណ្ណឹងខ្លាចយ៉ាងណាព្រះអង្គមកចិត្តដល់តាមព្រះអង្គអើយព្រះអង្គម្ចាស់សម្លេងខ្លាំងណាស់ហើយអើយវាយបើកទ្វារអត់មានអាហានបើកទេខ្លាចយ៉ាងចាំទៅអាយៈបើកទ្វារហើយអើយលលលលអូនមកអើយអូយបងម្ចាស់ទីគួយយ៉ាធំណាស់លោកអើយព្រះស្វាមីខ្ញុំម្ចាស់ខ្លាចគេគ្រាន់តែមកប្រឡងបញ្ញាជាមួយយើងទេណាខ្លាចណាស់ព្រះអង្គអើយព្រះអង្គមកបន្ថែមធំណាស់អូយវាយកកបាត់តាំងតោមកទៀតអូនអូនជួយដាក់ចុះទេអូនតែជួយដាក់យ៉ាអូយចុះពីតាទៀតនឹងប្រឹងស្អីអើយអានេះភ្លើងទៅពោះអាភ្លើងហើយរបស់ស្រាមលឹកលើកសែង2នាក់ឆ្លល់ឯដល់ហ៎ហើយអើជួយដាក់ហើយគេជួយចាំមើលវាឆ្លាតអត់កន្តឹកវាល្ងងមនុស្សយៈឯងមោនកោរបស់យើងតើឯងមានបំណងអីយេស៊ូវឪម៉ូនអីឪម៉ូនហីថ្ងៃនេះយើងតំណាងឲ្យនគរយៈមកចង់លបងប្រាជ្ញាជាមួយនឹងព្រះអង្គដាក់ភ្នាល់គ្នាដាក់សំពៅចំនួន5សំពើក្នុងសំពើនោះពោពេញទៅដោយមាសប្រាក់កែវកងមួយទូសូរកានមិនអីទេមិនអីទេតើអ្នកណាដាក់មុនខ្ញុំដាក់មុនក៏បានដែរបានបើឆ្លៃមិនរួចទេលោកទៅតែប្រគល់សំពើ5មកឲ្យយើងវិញដែរកុំថា500កុំថា50%យើងឲ្យឯងទាំងអស់យើងជាស្អាតផែនដីលោកឯងនិយាយជាមួយខ្ញុំលោកឯងលើកសក់អស់ទៅកុំទម្លាក់អញ្ចឹងអូស្ដាយរបស់យើងទេព្រះអង្គប្រយ័ត្នចាញ់ព្រះអង្គចាំឆ្លើយមិនក្រោយណាយើងចង់សួរឯងថាសំណួរទី1តើតើឆៃបើធ្វើពីអីឆៃបើធ្វើពីឆៃថាងពួកអូយមិនខ្វាយច្រៃរួចជ្រើយ៉ាងហ្នឹងយើងសើចរាល់តែថ្ងៃទេអូយធ្វើដល់ស្អាតផៃដីស៊ីឆៃបើលោកខ្មែរបោះខ្មែរតែឥឡូវយើងសួរមនីយ៉ៃវិញសួរមកម៉ាយជុកតបភ្លឺលឺសូតតែផ្លាប់ផ្លាប់តើជាអ្វីសាប់បៀអូអូអូបងបងស្វាមីបែរអីបែរអីដឹងថាបៀអូដល់លេលបាយពេញខ្លួនអូយ៉ៃថោកណាស់លបាយគេឈប់ឲ្យលាឯនេះលេឥឡូវយើងសួរឯងទៀតណាំងនេះណាំងនេះណាំងអាណាំងនេះណាំងនេះណាំងអាស្អីគេបំពេកោនអូឃើញទេជំនះអើយ
ុះឥឡូវដល់វាយើងសួរឯងវិញកាផ្លាផ្លាប៉ិនលឹកលូប្រហោងខ្លួនរោមញុកស្លឹកជាតម្រៃអូអូតែនិយាយទៅប្រាប់ប្រអងទៅប្រាប់ទេយើងសួរមកសំណួរចុងក្រោយសំណួរនេះជ្រៅណាស់ត្រៀមយើងសួរឯងថាតើតើក៏ចាក់ប្រាប់ខ្លួនមកពងទាកូនជាពងរបស់សត្វអីពងទាកូនជាពងរបស់សត្វទាអេមិនបានឯងដឹងប្រាំឆ្លាតណាស់នេះជាសំណួរចុងក្រោយរបស់យើងហើយណាតើដាក់បានដាក់បានមានន័យថាម៉េចអីគេសួរម្ដងទៀតដាក់បាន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 មងអូចាំងឯងកើហើយមែនទេចុះដាក់មិនហេតុក្រុងមីមិនតច្រអីដាក់បានដាក់បានហ្មងដាក់បានដាក់បានហ្មងពងធ្វើហៅហ្មងដាក់បានដាក់បានហ្មងឆ្លើយជាមួយចុកម៉េចឯងគឿងហើយអីអូយងឹតមុខឈឹងអូជ្រះអងឹតមែនអូយងឹតមុខឈឹងអឺយ៉ាក់យ៉ាក់ទៅមុខខ្មោចហ្នឹងម៉េចអីយ៉ាក់ប្រែពួកដាក់បានដាក់បានហ្មងដាក់បានដាក់បានហ្មងអូឥឡូវចេះយើងសុំពេល3ថ្ងៃចាច់នឹងមុខខ្មៅចាំយើងមកប្រាប់ចម្លើយនេះមិនបានទេមិនអីទេអូយើងឈ្នះឯងដោយប្រខិតប្រខំក៏មិនបានដែរសុំអញ្ជើញដាក់បានដាក់បានមកមិនគេជូនដំណើរទេណាក្រុងមៀអូយព្រះអង្គជិះបានដាក់បានមកមិនអាចរកឃើញទេឥឡូវចូលព្រះដំណាក់ព្រះពរតាភីលៀងយើងឈ្នះហើយចាំតែគេរករមិនឃើញទេមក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 អរិយដាក់បានដាក់បានហ្មងបើថាជឿមកពីភីម